ជំរាបលា See you later. ជួបគ្នាពេលក្រោយ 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 What have you been up to? តើលោកកំពុងធ្វើអ្វី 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 I've been very busy. ថ្មីនេះខ្ញុំពិតជារវល់ណាស់ថ្មីនេះខ្ញុំពិតជារវល់ណាស់ថ្មីនេះខ្ញុំពិតជារវល់ណាស់ Nice to meet you. រីករាយដែលបានជួបលោក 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 See you soon. ជួបគ្នាឆាប់ៗ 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 See you tomorrow. ជួបគ្នាថ្ងៃស្អែក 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 Thank you very much. អរគុណខ្លាំងណាស់ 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 You're welcome. មិនអីទេ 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 Can you close the door, please? តើលោកអាចបិទទ្វារបានទេអរគុណតើលោកអាចបិទទ្វារបានទេអរគុណតើលោកអាចបិទទ្វារបានទេអរគុណ Excuse me. What time is it? អត់ទោះម៉ោងប៉ុន្មានហើយ អត់ទោះម៉ោងប៉ុន្មានហើយ អត់ទោះម៉ោងប៉ុន្មានហើយ
I'm sorry. ខ្ញុំសុំទោសខ្ញុំសុំទោសខ្ញុំសុំទោស No problem. គ្មានបញ្ហាគ្មានបញ្ហាគ្មានបញ្ហា It's all right. មិនជាអ្វីទេមិនជាអ្វីទេមិនជាអ្វីទេ Do you speak English? តើលោកនិយាយភាសាអង់គ្លេសបានទេតើលោកនិយាយភាសាអង់គ្លេសបានទេតើលោកនិយាយភាសាអង់គ្លេសបានទេ I only speak a little English. ខ្ញុំនិយាយភាសាអង់គ្លេសបានបន្តិចបន្តួចខ្ញុំនិយាយភាសាអង់គ្លេសបានបន្តិចបន្តួចខ្ញុំនិយាយភាសាអង់គ្លេសបានបន្តិចបន្តួច My English is not very good. ភាសាអង់គ្លេសខ្ញុំមិនសូវល្អទេភាសាអង់គ្លេសខ្ញុំមិនសូវល្អទេភាសាអង់គ្លេសខ្ញុំមិនសូវល្អទេ I don't know. ខ្ញុំមិនដឹងទេខ្ញុំមិនដឹងទេខ្ញុំមិនដឹងទេ Do you understand? តើលោកយល់ទេតើលោកយល់ទេតើលោកយល់ទេ I understand. ខ្ញុំយល់ខ្ញុំយល់ខ្ញុំយល់ I don't understand. ខ្ញុំមិនយល់ទេខ្ញុំមិនយល់ទេខ្ញុំមិនយល់ទេ Could you